បន្ទាប់ពីអ្នកបានសិក្សាអំពី frame set និង frame ហើយឥឡូវនេះយើងចាប់ផ្ដើមបន្តមេរៀនតទៅទៀតអូខេបន្ទាប់នេះគឺយើងចាប់ផ្ដើមស្គាល់អំពី iframe គឺជាការដាក់ subframe នៅក្នុងផ្ទាំងនៃ web page របស់យើងអូខេដែលយើងសូមមើលក្នុងនេះបន្តិចចំពោះទី1គេដាក់ថា src url attribute របស់ iframe ដែរនេះគឺជាការ link ទៅកាន់ page មួយទៀតអូខេចង់ឲ្យវា display នៅលើ web page របស់យើងអូខេ scrolling អូខេគេមានថាចង់ឲ្យមាន scroll នេះអត់នេះគឺជា scroll បាទចង់ឲ្យមាន scroll អត់អូខេ width and height គឺសម្រាប់កំណត់ប្រវែងហើយនិងកម្ពស់របស់វាឥឡូវនេះយើងសាកអនុវត្តតែម្ដងអូខេឥឡូវនេះខ្ញុំមាន page iframe ជួយថាខ្ញុំគ្រាន់តែបើកកម្មវិធី note page របស់យើងមកជាការស្រេចអូខេឥឡូវនេះមានដូចជាអញ្ចឹងអូខេឥឡូវនេះខ្ញុំចាប់ផ្ដើមសរសេរទី1គឺយើងដាក់ពាក្យថា iframe អូខេ iframe បន្ទាប់មកទៀតគឺយើងចាប់ផ្ដើម link ទៅកាន់ IK មួយអូខេឥឡូវនេះគឺខ្ញុំចាប់ផ្ដើមធ្វើការកាន់ link ទៅកាន់គេហទំព័រ Google តែម្ដងអូខេឡាពី www.google.com អូខេបន្ទាប់មកទៀតខ្ញុំធ្វើការបិទ iframe វិញខ្ញុំសូមធ្វើការ save អូខេហើយខ្ញុំចាប់ផ្ដើម view មើលលើ web page របស់យើងអូខេត្រង់នេះគឺវាអញ្ចឹងនេះអូខេអ្នកឃើញនេះគឺផ្ទាំង Google គឺនៅក្នុង web page របស់យើងដែរប៉ុន្តែមានផ្ទាំង page Google នៅក្នុងនេះអូខេឥឡូវសបិទវិញហើយគឺយើងអាចដាក់ទំហំវាបានដែរ width អូខេខ្ញុំដាក់ថាស្មើ500អូខេហើយចំពោះ height គឺខ្ញុំដាក់ស្មើចំនួននឹងអូខេស្មើចំនួននឹង300អូខេបន្តមកទៀតខ្ញុំធ្វើការ save អូខេយើង refresh ទៅលើ iframe របស់យើងបន្ទាប់មកនេះវានឹងធ្វើការផ្លាស់ប្ដូរទំហំទៅតាមអ្វីដែលយើងចង់បានអូខេមើលនេះគឺមានទំហំប្រវែងវាគឺ500ចំពោះកម្ពស់វាគឺ300អូខេកម្ពស់នេះហើយមាន scroll bar អូខេ scroll bar ហើយយើងក៏អាចបិទ scroll bar នេះបានដែរអូខេឥឡូវនេះខ្ញុំបិទវិញអូខេដើម្បីបិទ scroll bar បានយើងត្រូវដាក់ពាក្យ scrolling អូខេ scrolling បើសិនបើដាក់ no អូខេឥឡូវនេះខ្ញុំធ្វើការ save អូខេបន្ទាប់មកមានម៉ាទិដើម្បី refresh វាអូខេបន្ទាប់នេះគឺវាមិនមាន scroll bar ទេគឺវាមានតែប៉ុណ្ណេះតែម្ដងអូខេគឺចាប់អ្វីប៉ុណ្ណឹងដែលយើងចង់បានអូខេគឺវាមាន scroll bar ឥឡូវនេះយើងដាក់ជាលក្ខណៈ view ជាមួយនឹង file អូខេ file មើលគឺ file internet អូខេគេ link ទៅកាន់គេហទំព័ររបស់គេចុះបើសិនជាយើង link ទៅកាន់ web page តែលក្ខណៈនេះមិនដែរអូខេឥឡូវនេះខ្ញុំចាប់ដាក់បង្កើត web page មួយនៅក្នុងម៉ាស៊ីនរបស់យើងអូខេចុច accessory ដើម្បីបង្កើត web page មួយអូខេនៅក្នុង web page នេះខ្ញុំចាប់ដាក់អូខេខ្ញុំដាក់តែ body ទេព្រោះវាចង់ឲ្យ display តិចអូខេអូខេ slash body អូខេហើយបិទទី HTML អូខេបន្ទាប់មកធ្វើការ save អូខេហើយបន្ទាប់មកខ្ញុំដាក់ឈ្មោះថា page.html អូខេសូមសេចការ save អូខេនេះគឺជាការ page.html ខ្ញុំសម្បត្តិចោលហើយយើង view ក្នុង page មកអូខេក្នុង page នេះគឺមានពាក្យថា hello តែមួយម៉ាត់ទេ hello world អូខេឥឡូវនេះខ្ញុំធ្វើការ link iframe របស់យើងទៅកាន់ web page នេះតែម្ដងដូច្នេះយើងគ្រាន់តែដាក់ថា page.html អូខេនេះសូមធ្វើការ save អូខេបន្ទាប់មកចាប់តាម view iframe របស់យើងអូខេអញ្ចឹងវានឹងបានពាក្យ hello world នៅក្នុង page មួយទៀតប៉ុន្តែនេះគឺជា page មួយទៀតទេអូខេ